Manchester United ចាប់ផ្ដើមបង្ហាញគម្រោងថ្មីមួយក្នុងការនាំយកតារាឆ្នាំរៀលម៉ាឌ្រីដម្នាក់ចូលក្រុមឲ្យបានត្រឹមឆ្នាំ2021យោងតាមរបាយការណ៍ពី Manchester Evening News បានបង្ហាញដឹងថាក្រុមបេសាយក្រហម Manchester United កំពុងបង្ហាញពីគម្រោងថ្មីមួយរបស់ខ្លួនដើម្បីចុះហត្ថលេខាលើតារាឆ្នាំរបស់ក្រុមរៀលម៉ាឌ្រីដគឺកីឡាកររ៉ាផាល់វ៉ារ៉ានសាំងជាថ្មីម្ដងទៀតបន្ទាប់ពីបានបរាជ័យនាំយកគេមកទឹកដី Old Trafford ចំនួន2លើករួចបង្ហាញក៏ដោយជាក់ស្ដែងក្រុមបេសាយក្រហម Manchester United កំពុងតាមដានយ៉ាងជិតដិតចំពោះស្ថានភាពបច្ចុប្បន្នរបស់ Valverde ស្របពេលដែលកីឡាករសញ្ជាតិបារាំងរូបនេះនៅមិនទាន់បានបន្តកុងត្រាថ្មីណាមួយជាមួយក្រុមរៀលម៉ាឌ្រីដនៅឡើយទេហើយវាអាចនឹងឃើញកីឡាកររូបនេះចាក់ចេញពីទឹកដីប៊ឺណាបូនៅប្រហែលខែខាងមុខនេះផងដែរមិនតែប៉ុណ្ណោះវាត្រូវបានគេយល់ថាក្រុមរៀលម៉ាឌ្រីដហាក់អស់ទំនុកចិត្តលើ Valverde ជាមួយទម្រង់លេងរបស់គេសម្រាប់ដំណែងការពារកណ្ដាលក្នុងក្រុមពលគឺចាប់តាំងពីបានធ្លាក់ចេញពីវគ្គ16ក្រុមចុងក្រោយបរាជ័យក្រុមថ្មីជើងរបស់ក្រុម Manchester City ក្នុងពានរង្វាន់ UEFA Champions League ឆ្នាំមុនមកយ៉ាងណាមិញក្នុងពេលថ្មីៗនេះក្រុម Manchester United ហាក់បានបង្ហាញពីគម្រោងរបស់ពួកគេដើម្បីព្យាយាមចុះហត្ថលេខាលើ Valverde ឲ្យបានត្រឹមឆ្នាំ2021ខាងមុខក្រោយពីបង្ហាញចំណាប់អារម្មណ៍ចាប់តាំងពីឆ្នាំ2011មកតិចនិចប៉ះបាល់ធ្លាក់ទៅលើអាកាសរបស់ Foden ធ្វើឲ្យគ្រប់គ្នានឹកដល់កាលស៊ីណេឌីនស៊ីដាននៅជាកីឡាករកំឡុងការប្រកួតរបស់ក្រុមជម្រើសជាតិអង់គ្លេសនៅ UEFA Nations League កាលពីយប់មិញគេប្រទះឃើញការលេងរបស់យុវជន Phil Foden ហាក់ធ្វើបានល្អជាខ្លាំងហើយមានពេលមួយនោះគេអាចប៉ះបាល់ធ្លាក់ទៅលើអាកាសបានយ៉ាងល្អអស្ចារ្យថែមទៀតផងយុវជន Manchester City ជាចំណែកដ៏សំខាន់មួយដែលជួយឲ្យក្រុមអង់គ្លេសយកឈ្នះ 4-0 ទៅលើក្រុមអ៊ីស្លង់នៅកីឡដ្ឋាន Wembley Stadium ក្រោយចប់ការប្រកួតអ្នកគាំទ្របានសាទរជាខ្លាំងចំពោះតិចនិចនៃការទប់បាល់និងប៉ះបាល់ចេញទៅលើអាកាសរបស់ Foden ដែលអាចយកឈ្នះទៅលើគូប្រជែង Ari Frey Skulason បានយ៉ាងលយក្រោយបានឃើញបែបនោះក៏មានអ្នកគាំទ្រជាច្រើននឹកដល់លោកស៊ីណេឌីនស៊ីដានកាលនៅជាកីឡាករមានពេលមួយនោះគ្រាលោកលេងឲ្យជម្រើសជាតិបារាំងក៏មានស្ទាយប៉ះបាល់ខ្វែងជើងបានយ៉ាងល្អអញ្ចឹងផងដែរមីដូននិយាយថាសមាគមបាល់ទាត់អេស៊ីបដោយខ្លាចស្លាកខ្លាំងដល់ថ្នាក់មិនហ៊ានប្រាប់ថាគេខុសរឿងនេះអតីតកីឡាករជើងចាស់លោកមីដូបានបង្ហាញការរិះគន់យ៉ាងខ្លាំងដល់សមាគមបាល់ទាត់អេស៊ីមជំវិញការដែលរក្សាភាពស្ងៀមស្ងាត់បានយ៉ាងល្អនិងមិនមានការដាក់ពិន័យអ្វីតាល់តែសោះទៅលើមហាម៉ាត់សាឡាជំវិញសកម្មភាពដែលកីឡាករលីវើពូលហ៊ានទៅចូលរួមកម្មវិធីមានមនុស្សអ៊ូអរជាច្រើនកំឡុងពេលបំពេញភារកិច្ចគ្រាលែងឲ្យជម្រើសជាតិមូហាម៉ាត់សាឡាបានឈ្លានមកចូលរួមកម្មវិធីអាពាហ៍ពិពាហ៍របស់បងប្អូនបង្កើតគេនៅឯប្រទេសកំណើតហើយក្រោយមកស្រាប់តែតែឃើញមានផ្ទុកកូវីដ -19 ដែលជឿថាទំនងជាដើមចមចេញពីកម្មវិធីនោះគេបានខកខានការលេងទាំងពីរជើងពេលដែលក្រុមអេស៊ីបត្រូវប៉ះតូហ្គោនៅវគ្គជម្រុះពានអាហ្វ្រិកា Nation Cup ក្រោយមានរឿងនេះលោកមីដូដែលជាអតីតកីឡាករនៅ Tottenham Hotspur និងជម្រើសជាតិអេស៊ីបបាននិយាយលើប៉ុស្តិ៍ទូរទស្សន៍ Al Nahar TV ថាតើគ្រប់គ្នាគិតថាមូហាម៉ាត់សាឡាមិនបានធ្វើអ្វីខុសមែនទេទាំងដរូបគេទៅចូលរួមកម្មវិធីការរបស់បងប្អូនប្រុសគេហើយមានមនុស្សប្រមាណ800ទៅ900នាក់ចូលរួមនេះជាពេលកំពុងកើតមានកូវីដតើធ្វើអញ្ចឹងខុសឬអន់លោកសង្កត់ធ្ងន់ថាគាត់មានសិទ្ធិទៅចូលរួមកម្មវិធីនោះបានតែមិនមែនក្នុងពេលវេលាដែលមានការរាតត្បាតនេះទេណាមួយគាត់មកពីប្រទេសអេស៊ីបដើម្បីចូលរួមជាមួយក្រុមជម្រើសជាតិមិនមែនមកត្រូវចូលរួមកម្មវិធីបែបនេះនោះឡើយតើគ្មាននរណានៅខាងសមាគមប្រាប់ទៅគាត់ថាគាត់ធ្វើអញ្ចឹងខុសទេឬប្រហែលនេះគ្រប់គ្នាខ្លាចនឹងប្រាប់ជ្រុលហើយប្រសិនបើអ្នកអនុញ្ញាតឲ្យនៅតែបែបនឹងចុងក្រោយគ្រប់គ្នានឹងមានបញ្ហាចុះពីយន្តហោះភ្លាមអ្នកកាសែតទទួលលីយ៉ូណែល Messi រឿងសម្ដីពូរបស់ Griezmann ដឹងចម្លើយមកវិញយ៉ាងម៉េចអនកាលពីពេលកន្លងទៅនេះពូបង្កើតរបស់ Griezmann និងធ្លាប់ជាអតីតភ្នាក់ងាររត់ការរបស់កីឡាករបារាំងបាននិយាយចំចំថា Lionel Messi គឺជាដ ோம் ចំដែលបង្កបញ្ហាឲ្យក្មួយរបស់ខ្លួននៅ Barcelona ព្រោះ Lionel Messi ជាស្ដេចនៅទីនោះគ្រប់គ្រងបានបែបយ៉ាងទាំងអស់ហើយគេក៏មិនខ្វល់ពីការមកដករបស់អតីតកីឡាករ Atletico រូបនេះដែរ
ដែលត្រូវបំពេញភារកិច្ចជួយជំរុញជាតិនិងហោះត្រឡប់មកកាន់ក្រុងកាតាឡានវិញ ក្រោយចុះពីយន្តហោះមកដល់ផ្លូវកាន់យានដ្ឋានភ្លាមអ្នកសារព័ត៌មានជាច្រើនបានទទួលស្គាល់នាមរឿងនោះហើយលីយ៉ូណែលមេស៊ីត្រឹមនិយាយពាក្យខ្លីមួយម៉ាត់ថាការពិតទៅគឺខ្ញុំចង់និយាយថាខ្ញុំហត់នៅពេកហើយដែលតែងតែទទួលបានការស្ដីបន្ទោអំពីរឿងគ្រប់យ៉ាងបែបនេះ គូបញ្ជាក់ថាក្រេសម៉ាន់បានផ្ទេរមកចូលរួមនៅខេមនូជាមួយតម្លៃ108លានផោននៅឆ្នាំដំបូងគេមិនទទួលបានផ្លែផ្កាអ្វីនោះទេទាំងការរកគ្រាប់បាល់និងការបង្ហាញខ្លួនលើទីលានដោយឡែកនៅឆ្នាំបន្ទាប់នេះគ្រប់គ្នាកំពុងរង់ចាំមើលជាពិសេសក្រោយពេលដែលមិត្តជំនិតរបស់មេស៊ីគឺលូវីសសុយអារ៉េសបានចាកចេញទៅ គ្រូធម្មូណាកូនិយាយថាក្លឹបយក្សមួយនៅអឺរ៉ុបអាចឆក់យកអេមបាប៉េពីប៉ារីសសែនជឺម៉ែនអនាគតរបស់ខ្សែប្រយុទ្ធវ័យក្មេងគីឡានអេមបាប៉េកំពុងស្ថិតនៅក្នុងភាពស្រពិចស្រពិលហើយអតីតគ្រូបង្វឹករបស់គេកាលនៅម៉ូណាកូលោកលីអូណាដូចាឌីមបាននិយាយពីក្លឹបគោលដៅដែលខ្សែប្រយុទ្ធបារាំងរូបនេះអាចនឹងចូលរួមកងត្រាបច្ចុប្បន្នរបស់កីឡាករអេមបាប៉េជាមួយក្លឹបបារាំងយក្សប៉ារីសសែនជឺម៉ែននិងផតកំណត់នៅខែមិថុនា
ក្រុមបង្វឹកក្រុមម៉ូណាកូលោកចាឌីមដែលធ្លាប់បង្វឹកអឹមបាប៉េចន្លោះពីឆ្នាំ2015 ដល់ឆ្នាំ 2018យល់ឃើញថាអនាគតម្ចាស់ពានបាឡុនដ័ររូបនេះអាចនឹងត្រូវបានក្លឹបយ៉ាអ៊ីតាលីជូវិនទូសនាំយកទៅលោកចាឌីមនិយាយថានៅម៉ូណាកូគ្រប់គ្នាឃើញថាអឹមបាប៉េអាចធ្វើបានច្រើនជាងនេះព្រោះគេគឺជាកីឡាករវ័យក្មេងដែលនឹងឈ្នះពានបាឡុនដ័រនៅថ្ងៃមួយ វាអាចជារឿងគួរឲ្យភ្ញាក់ផ្អើលមួយប្រសិនបើជូវិនទូសចុះហត្ថលេខាផ្ទៃរូបគេហើយយកគេចេញពីបារាំងប៉ារីសសេនជឺម៉ែន